បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយតោះយើងថ្ងៃនេះមកមើលអត្ថបទមួយដែលតទៅទៅនឹងចំណេះដឹងតទៅទៅនឹងបច្ចេកទេសហេតុអ្វីសម្បកកង់យន្តហោះមិនទុះពេលរងទម្ងន់យន្តហោះ250តោននៅពេលចុះចតម្ដងម្ដងសម្បកកង់យន្តហោះអាចរងទម្ងន់និងសម្ពាធនៃការចុះចតរបស់យន្តហោះដែលមានទម្ងន់ជាង250តោនជារៀងរាល់ថ្ងៃដោយគ្មានគ្រោះថ្នាក់អ្វីឡើយជាការពិតណាស់វាត្រូវបានផលិតឡើងដើម្បីទប់ទល់នឹងល្បឿនលឿននិងទម្ងន់ធ្ងន់ខ្លាំងបំផុតសម្បកកង់យន្តហោះត្រូវបានផលិតឡើងពីសមាសធាតុនៃជ័រសំយោគជាមួយដែកអាលុយមីញ៉ូមច្នៃនីឡុងនិងក្រណាត់អារ៉ាមីតជាមួយគ្នានេះដែរសម្បកកង់យន្តហោះត្រូវបានបញ្ចូលខ្យល់ច្រើនជាងសម្បកកង់រថយន្តធម្មតាចំនួន6ដងឯណោះព្រោះសម្ពាធកាន់តែខ្ពស់ជួយឲ្យសម្បកកង់យន្តហោះកាន់តែរឹងមាំនិងខ្លាំងលើពីនេះទៅទៀតនៅពេលបញ្ចូលខ្យល់គេមិនប្រើខ្យល់ធម្មតាឡើយគឺគេប្រើខ្យល់អ៊ីដ្រូសែនដែលជាឧស្ម័នអសកម្មដូច្នេះការផ្លាស់ប្ដូរសីតុណ្ហភាពនិងសម្ពាធខ្ពស់ធ្វើឲ្យជាអតិពលតិចគួរឲ្យដឹងថាយន្តហោះប្រភេទ Commercial ជាទូទៅប្រើសម្បកកង់ចំនួន20ហើយអាចចុះចតប្រហែលជា500ដងមុននឹងពេលផ្លាស់ប្ដូរថ្មីគណៈសម្បកកង់នៅខាងមុខសឹកលឿនជាងតាមធម្មតាបុគ្គលិកផ្នែកមេកានិកចំនួន2នាក់ត្រូវចំណាយពេលវេលារហូតដល់1ម៉ោងដើម្បីផ្លាស់ប្ដូរសម្បកកង់យន្តហោះមួយ